បាទសួស្តីជាថ្មីម្ដងទៀតអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះស្វាគមន៍មកកាន់ Channel Tech Sharing នៅក្នុងវីដេអូនេះខ្ញុំមកណែនាំអំពីការតម្លើង CentOS ដែលជា Virtual Machine របស់ Linux តាមរយៈកម្មវិធី VMware Workstation មុននឹងធ្វើការតម្លើង CentOS យើងត្រូវមានកម្មវិធី VMware Workstation ជាមុនសិនហើយទាក់ទងជាមួយនឹងការ download និងការ install កម្មវិធី VMware Workstation នេះខ្ញុំបានធ្វើវីដេអូមួយដែលទាក់ទងជាមួយនឹងការ install កម្មវិធី VMware Workstation Pro ចំនួនទី17ដែលជា last version នាពេលបច្ចុប្បន្ននេះហើយអ្នកទាំងអស់គ្នាក៏អាចចូលទៅមើលបានតាមរយៈ link ដែលមាននៅក្នុង description នៅខាងក្រោមវីដេអូនេះបន្ទាប់ពីអ្នកទាំងអស់គ្នាអាចមានកម្មវិធី VMware Workstation នៅក្នុងកុំព្យូទ័រហើយយើងចូលទៅក្នុងកុំព្យូទ័ររបស់យើងមកបន្ទាប់មកយើងឃើញនេះVMware របស់ម៉ាស៊ីនរបស់ខ្ញុំបានតម្លើងរួចហើយឥឡូវយើងចូលទៅក្នុងកម្មវិធី VMware ដើម្បីធ្វើការ set up CentOS ទាំងអស់គ្នាយើងចូលមកយើងចុច open ឥឡូវនេះយើងបានចូលទៅក្នុងកម្មវិធី VMware ហើយយើងជ្រើសរើសយកពាក្យ create new virtual machine វាលោតផ្ទាំង set up បែបនេះយើងជ្រើសរើសយក typical ពួកអី typical ហ្នឹងគឺវាងាយស្រួលក្នុងការតម្លើងជាងបន្ទាប់មកយើងចុច next វាលោតផ្ទាំងបែបនេះយើងគួរតែជ្រើសរើសយក I will install operating system later ពួកអីនៅពេលដែលយើង install វាអាចបង្កើតជា blank hard disk ឲ្យយើងស្រាប់ចុច next មកនៅត្រង់ចំណុចនេះយើងត្រូវជ្រើសរើសយក Linux ហើយសម្រាប់ version របស់វាវិញគឺយើងជ្រើសរើសយក version CentOS X 64 bit ពួកអីវា support ត្រឹម CentOS X ទេទោះជាពេលយើង download មក CentOS 9ក៏ដោយអូខេរួចហើយបន្ទាប់មកយើងចុច next នៅត្រង់ចំណុចនេះគឺយើងត្រូវការបញ្ចូលឈ្មោះរបស់ virtual machine របស់យើងអាចដាក់ឈ្មោះអីក៏បានដែរខ្ញុំដាក់ឈ្មោះថា om4 ហើយនៅខាងក្រោមគឺនៅត្រង់ដែលកន្លែងដែលយើងគួរតែដាក់ location ដែលវា build virtual machine របស់យើងនៅក្នុង machine ឬក៏នៅក្នុង hard disk មួយណាយើងចុច browse ដើម្បីចូលទៅក្នុង hard disk ដើម្បីជ្រើសរើសទីតាំងដែលយើងបង្កើត virtual machine របស់យើងបាទឥឡូវហ្នឹងយើងចូលមកជ្រើសរើសយក drive ខ្ញុំជ្រើសរើសយក drive E ដែលជា external hard disk របស់ខ្ញុំបានបង្កើត CentOS folder មួយហើយនឹងមានផ្ទុក M4 folder ដែលខ្ញុំបានបង្កើតទុកសម្រាប់ virtual machine បន្ទាប់មកយើងរួចរាល់ហើយយើងចុច next អូខេនៅកន្លែងនេះយើង set 20G ហើយនឹងយើងជ្រើសយក option ខាងលើ store virtual machine a single file ចុច next មកនៅត្រង់ចំណុចនេះគេឲ្យយើង customize hardware របស់យើងដែលយើងគួរដាក់នៅក្នុង virtual machine ហ្នឹងដោយសារ RAM នៅក្នុងម៉ាស៊ីនរបស់ខ្ញុំមាន 8G ខ្ញុំ set virtual machine ហ្នឹងដាក់ 4G បានហើយមកយើងជ្រើសរើសយកពាក្យ new CD ឬក៏ DVD ដើម្បីចូលទៅជ្រើសរើសយក file ISO ដែលជា file CentOS របស់យើងនៅក្នុងម៉ាស៊ីនរបស់យើងដែលបាន download ទុកអូខេរួចហើយយើងចុច use ISO image file មកបន្ទាប់យើងចុច browse ឥឡូវហ្នឹងយើងចូលទៅជ្រើសរើសយក CentOS file ដែលជា file ISO ហ្នឹងនៅក្នុងម៉ាស៊ីនរបស់យើងបញ្ជាក់ក្នុងការ download នៅ file ISO របស់ CentOS ហ្នឹងគឺត្រូវការប្រើរយៈពេលយូរព្រោះអីទំហំរបស់វាគឺដល់ទៅ 10G ជាងតើតើជាមួយនឹងការ download ខ្ញុំនឹងធ្វើវីដេអូមួយផ្សេងទៀតដើម្បីបរៀនអំពីការ download ហើយតើតើជាមួយនឹងការ download នេះយើងគួរតែ download file ដែលជា CentOS 9ដែលជា file CentOS version ចុងក្រោយនាពេលបច្ចុប្បន្ននេះប៉ុន្តែឥឡូវហ្នឹងយើងចូលមកបន្តជាមួយនឹងការ install របស់យើងមុនសិនយើងចុច click ហើយជ្រើសរើសយក file CentOS ហើយយើងចុច close មកហើយយើងចុច next បន្ទាប់មកយើងបានបង្កើតនៅផ្ទាំងvirtual machine មួយបែបនេះ virtual machine ហ្នឹងឈ្មោះថា M4 នេះបន្ទាប់មកយើងចុច power មកដើម្បីបើក virtual machine មួយនេះអូខេវាដំណើរការហើយនៅពេលដែលយើងបើកបានហើយយើងចាប់ផ្ដើមធ្វើការ install virtual machine នឹងទាំងអស់គ្នាហើយនៅត្រង់ចំណុចនេះវា automatic boot ឲ្យយើងរយៈពេល1នាទី
ហើយយើងគួរតែចាំឲ្យវាចប់1នាទីហ្នឹងសិនដើម្បីធ្វើការបន្តទៀត អូខេឥឡូវហ្នឹងយើង install បានរួចរាល់មួយដំណាក់កាលហើយនៅត្រង់ចំណុចនេះវាលោតផ្ទាំងមួយឲ្យយើងជ្រើសរើសយកភាសាអ្នកទាំងអស់គ្នាអាចជ្រើសរើសយកភាសាខ្មែរក៏បានឬក៏អង់គ្លេសក៏បានដែរប៉ុន្តែខ្ញុំជ្រើសរើសយកអង់គ្លេសគឺងាយស្រួលក្នុងការតម្លើងជាងហើយយើងចុច continue មកបាទនៅត្រង់ចំណុចនេះយើងត្រូវការធ្វើការកំណត់ option របស់វាមួយចំនួនមុននឹងចូលទៅដល់ការចាប់ផ្ដើម install កម្មវិធី virtual machine របស់យើងនៅត្រង់ចំណុចនេះយើងត្រូវចុចយក automatic នៅត្រង់ hard disk របស់វាព្រោះអីយើងចុច automatic មកយើងមិនបាច់ដាក់ customize អីច្រើនញ៉ៃទេបន្ទាប់មកយើងចូលទៅក្នុង software selection នៅត្រង់ចំណុចនេះគឺមាន option ជាច្រើនដែលឲ្យយើងរើសដូចជា server with GUI ដែលយើងបង្កើត server ហើយវាមានផ្ទាំង GUI ដែរប៉ុន្តែយើងមិនបាច់ខ្វល់ច្រើនទេយើងគ្រាន់តែចុចទៅលើ server with GUI ហើយយើងចុច done មកជាការស្រេចជំហានបន្ទាប់យើងចូលទៅក្នុង root password ដើម្បីកំណត់ root password របស់វាឥឡូវហ្នឹងយើងចាប់ផ្ដើម set password របស់វាមកបន្ទាប់ពីយើងធ្វើការ set up password របស់វារួចហើយយើងចូលទៅក្នុងកន្លែង create allow root SSH login ជាមួយនឹង password យើងកុំចុច log account ព្រោះអីវាអាច log account របស់យើងចូលទៅក្នុង account អត់កើតជាជំហានបន្ទាប់យើងចូលទៅ create user តើតើជាមួយនឹងការ create user យើងត្រូវបញ្ចូល full name របស់យើងឬក៏ឈ្មោះអ្វីមួយដែលយើងត្រូវការដាក់ខ្ញុំដាក់ថា M4 ហើយសម្រាប់ username គឺវាបង្កើតឲ្យយើងស្រាប់
ប៉ុន្តែបើយើងចង់បង្កើតខ្លួនឯងក៏បានដែរបន្ទាប់យើងចូលទៅគ្រីស make the user administrator ហើយនឹង require a password ទាំងពីរបន្ទាប់ពីយើងគ្រីសហើយយើងចូលទៅបង្កើត password ហើយនឹង confirm password ឥឡូវបន្ទាប់ពីយើងបង្កើត password រួចហើយជំហានបន្ទាប់យើងគ្រាន់តែចុច done 2 ដងដើម្បីបញ្ចប់ការងារ create user បន្ទាប់ពីយើងកំណត់ option ទាំងនឹងអស់ហើយយើងចូលទៅចុច begin installation ដើម្បីធ្វើការតម្លើង virtual machine របស់យើងបាទឥឡូវហ្នឹងគឺវាធ្វើការ install បានពេញហើយតែថាជាមួយនឹងការ install ហ្នឹងយើងប្រើរយៈពេលយូរដែរជិត1ម៉ោងប៉ុន្តែខ្ញុំបានកាត់វាឥឡូវហ្នឹងបន្ទាប់ពីយើង install ពេញហើយយើងចុច reboot system មកអូខេវាចាប់ផ្ដើមធ្វើការ reboot ហើយឥឡូវហ្នឹងយើងចាំឲ្យវា reboot ចប់សិនទើបយើងធ្វើការបន្តទៀតហើយតើតើជាមួយនឹងការតម្លើងនឹងដែរនៅពេលដែលវា load ផ្ទាំងបែបនេះមកយើងកុំចុច finish installing ព្រោះអីយើងកំពុងតែ install ឲ្យវា install ចប់សិនបាទបន្ទាប់ពីយើងធ្វើការតម្លើងរួចហើយយើងបានចូលទៅក្នុង virtual machine CentOS របស់យើងបានហើយនៅត្រង់ចំណុចនេះយើងត្រូវការ login ចូលនៅក្នុង user របស់យើងតែយើងវាយលេខកូដឬក៏ password ហ្នឹងចូលទៅហើយយើងចុច enter នៅក្នុងដំណើរការនៃការចូលទៅគឺវារៀងយូរបន្តិចព្រោះយើងចូលដំបូងណាអូខេឥឡូវហ្នឹងយើងបានចូលទៅក្នុង platform របស់ virtual machine CentOS របស់យើងហើយនៅក្នុងហ្នឹងវាមានដូចជា icon ដែលយើងអាចមើលឃើញនៅខាងលើហ្នឹងហើយតើតើជាមួយនឹងការប្រើប្រាស់មុននឹងចូលប្រើប្រាស់យើងចូល setting សិនដើម្បី check មើល NAT របស់វាយើងត្រូវជ្រើសយក NAT ដើម្បីប្រកាសថាយើងអាច share IP address របស់យើងបានងាយស្រួលហើយអាច share internet ពី computer បានផងដែរអូខេឥឡូវហ្នឹងយើងចុចចូលទៅក្នុង terminal មកដើម្បី check មើលថាយើងអាចដំណើរការទៅលើ virtual machine នេះបានឬអត់មុនដំបូងយើងវាយពាក្យ IP/ADDR ដើម្បី check មើលថាលើ IP address របស់វាតើតើជាមួយនឹង IP address របស់ virtual machine នេះយើងត្រូវ check មើលទៅលើលេខ2គឺនៅខាងក្រោម IP address នៅខាងក្រោមនេះគឺជា IP address របស់វារួចយើងចូលទៅក្នុង command cmd បន្ទាប់ពីយើងចូលទៅក្នុង command cmd ឬក៏ command prompt នឹងហើយយើងត្រូវវាយពាក្យ ping ហើយយើងវាយ IP address របស់វានឹងសម្រាប់ IP address របស់វាគឺ 192.168.100 ឬក៏12និង.132ហើយយើងចុច enter ទៅគឺវាធ្វើការ ping ទៅរក
virtual machine របស់យើងហើយអូខេសម្រាប់ការតេស្តគឺយើងចប់ទៅប៉ុណ្្នឹងហើយយើងអាចចេញមកវិញបានឥឡូវហ្នឹងយើងចាប់ផ្ដើមចូលទៅបិទទៅលើ virtual machine នេះយើងចុចស្វែងមកហើយយើងចុច power off គឺយើងអាចបិទម៉ាស៊ីននឹងបានហើយអរគុណសម្រាប់ការទស្សនា